នឹងហើយអ្នកណាខ្លះដែលរនឹកធ្វើម្ហូបអត់ឃើញអញ្ចឹងណាបងប្អូនអាចសាកល្បងធ្វើមុខម្ហូបនេះបានវាងាយហើយវាបានរសជាតិឆ្ងាញ់អញ្ចឹងបងប្អូនហើយនេះគឺជារបៀបធ្វើសាច់គោឆាម្រះព្រៅរសជាតិឆ្ងាញ់មែនទែនហើយកុំឲ្យខាតពេលបងប្អូនយូរយើងទៅតាមដានទស្សនាទីធ្វើនិងគ្រឿងផ្សំជាមួយខ្ញុំទាំងអស់គ្នាហើយមិនបងយើងហាន់សាច់គោយើងសិនហើយចំណែកសាច់គោគឺយើងហាន់ទៅទឹងសាច់បានវាផុយបងប្អូនហើយយើងហាន់ស្ដាងល្មមមកដល់ពេលហាន់សាច់រួចរាល់ហើយខ្ញុំមានបន្លែគឺសណ្តែកគួរហើយសណ្តែកគួរដែរគឺយើងហាន់ស្ដាងដូចគ្នាហើយខ្ញុំដាក់រៀងច្រើនដែរព្រោះថាសាច់ខ្ញុំមានច្រើនអញ្ចឹងណាយើងហាន់វាឲ្យស្ដាងមកដល់ពេលហាន់រួចរាល់ហើយយើងមកផ្សំគ្រឿងហើយមុនដំបូងខ្ញុំដាក់រ៉ូឌីស្ករសទឹកត្រីទឹកស៊ីអ៊ីវខាប់ខ្ញុំដាក់ដើម្បីយកពណ៌ហើយនឹងប្រេងខ្យងដាក់ប្រេងខ្យងហើយខ្ញុំដាក់ទឹកស្អាតបន្តិចបន្តមកទៀតយើងកូរឲ្យគ្រឿងវាសព្វចូលជាតិគ្នាអញ្ចឹងណាហើយយើងលាយគ្រឿងឲ្យហើយអញ្ចឹងពេលដែលយើងឆាយើងបាយលាយគ្រឿងទៀតក៏បានដែរឥឡូវឃើញថាវាសព្វហើយជីបន្ទាប់ខ្ញុំយកខ្ទឹមសហើយនិងម្ទេសស្រស់យកមកបុកសិនហើយចំណែកម្ទេសស្រស់យើងមិនបាច់បុកឲ្យម៉ត់ពេកទេបុកឲ្យគ្រាន់តែបាយទៅបានហើយកុំឲ្យវាហឹលពេកអញ្ចឹងឥឡូវយើងមកធ្វើតែម្ដងហើយមុនដាក់ប្រេងឆាដល់ពេលប្រេងឆាក្តៅហើយខ្ញុំដាក់ខ្ទឹមសហើយនិងម្ទេសស្រស់ខ្ញុំបុកឲ្យមិញចាក់ចូលមកហើយយើងរំលីងវាឲ្យឈ្ងុយតិចមកដល់ពេលវាឈ្ងុយប៉ុណ្ណឹងហើយខ្ញុំដាក់សាច់គោចូលទៅហើយយើងឆាពី3ត្រឡប់មកដើម្បីឲ្យសាច់គោវាសព្វសិនណាហើយដូចខ្ញុំប្រាប់អញ្ចឹងសាច់គោយើងហាន់វាស្ដើងទៅទឹងសាច់អញ្ចឹងណាឈ្ងុយមែនទែនបងប្អូនអើយហើយរបៀបធ្វើវាអត់ពិបាកដូចខ្ញុំប្រាប់ពីដំបូងអញ្ចឹងតែមួយភ្លេតយើងអាចយកទៅញ៉ាំបានហើយឥឡូវសាច់គោបានប៉ុណ្្នឹងហើយជាបន្ទាប់ខ្ញុំដាក់ទឹកដែលខ្ញុំផ្សំគ្រឿងហើយចូលមកទាំងអស់មកហើយយើងឆាម្ដងទៀតមកហើយកន្លែងហ្នឹងយើងអាចបន្ថែមភ្លើងបានណាយើងបន្ថែមភ្លើងខ្លាំងតិចមកបងប្អូនឥឡូវហ្នឹងនេះដល់ពេលមកប៉ុណ្្នឹងហើយខ្ញុំដាក់បន្លែចូលទៅហើយយើងឆាវាម្ដងទៀតមកហើយយើងឆាចុះឆាឡើងឲ្យមើលតែអាបន្លែនឹងសពប់បានហើយយើងដាក់ស្លឹកម្រះព្រៅចូលទៅហើយចំណែកស្លឹកម្រះព្រៅយើងមិនឲ្យវាស្លោកពេកទេណាតែយើងដាក់ហើយយើងឆាទៅពី3ត្រឡប់ទៅយើងអាចយកមកញ៉ាំបានហើយបងប្អូនកុំភ្លេចសាកល្បងធ្វើហើយសម្រាប់វីដេអូនេះគឺមានប៉ុណ្្នឹងទេហើយសូមអរគុណរកតាមដានទស្សនាបងប្អូនពីដើមរហូតចប់បាទសូមអរគុណសូមជម្រាបលា